ជំរាបសួរបងប្អូនទាំងអស់គ្នាចាវីដេអូនេះជាការប្រកាសចាឬក៏ជូនដំណឹងទៅបងប្អូនថាគ្រឿងលួងនឹងមានចេញជាផលិតផលម្សៅស៊ុបមាន់នេះពេលឆាប់នេះចាដំបូងយើងគិតថាតើនឹងគួរជំរាបដំណឹងនេះទៅបងប្អូនទៅពេលណាដោយសារតែផលិតផលរបស់យើងគឺយើងកំពុងតែសិក្សាហើយយើងដឹងថានឹងចេញពេលឆាប់នេះអញ្ចឹងតើយើងគួរតែប្រាប់បងប្អូនទុកឲ្យហើយឬក៏ចាំពេលផលិតផលចេញតែម្ដងតែខ្ញុំគិតថាដោយសារសន្ទុះនៃការគ្រប់គ្រងផលិតផលខ្មែរឥឡូវគឺមានច្រើនមែនទែនអញ្ចឹងវីដេអូមួយនេះក្រៅពីប្រកាសពីផលិតផលថ្មីរបស់យើងខ្ញុំក៏ចង់បង្ហាញពីដំណើរការខ្លះៗនៅក្នុងការបង្កើតផលិតផលថ្មីមួយថាវាមានដំណាក់កាលបែបណាប្របាក់បែបណាហើយត្រូវការពេលប្រមាណដើម្បីផលិតបាននៅផលិតផល commercial មួយដែលអាចចរាចរនៅលើទីផ្សារហើយសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ហើយជាផលិតផលខ្មែរពិតៗចាអញ្ចឹងទី1តកតងទៅនឹងម្សៅស៊ុបរបស់យើងដែលយើងនឹងចេញថ្មីមួយទៀតហ្នឹងគឺជាម្សៅស៊ុបមាន់ចាអញ្ចឹងដូចបងប្អូនដឹងអញ្ចឹងឥឡូវនេះគ្រឿងលួងគឺយើងមានជាប្រភេទម្សៅស៊ុបបន្លែហើយដែលបងប្អូនគ្រប់គ្រងច្រើនមែនទែនទាំងលើរសជាតិនិងគុណភាពចាតែដោយឡែកម្សៅស៊ុបបន្លែគឺជាផលិតផលមួយដែលពិសេសចាទី1គុណភាពក៏ខ្ពស់វត្ថុធាតុដើមក៏ថ្លៃធ្វើឲ្យតម្លៃខ្ពស់ទៅតាមទាំងដែរហើយទាំងការវិចប់អីគឺយើងធ្វើបែបpremium ចាដែលយើងគិតថាដំបូងគឺសម្រាប់បងប្អូនដែលគាត់មានក្មេងតូចឬក៏មនុស្សចាស់ចាហើយនឹងអ្នកស្រឡាញ់សុខភាពដែលចង់ញ៉ាំតែបន្លែហើយអត់មានប្រាវិជែងប៉ុន្តែដើម្បីឆ្លើយតបទៅនឹងតម្រូវការបងប្អូនទូទាំងប្រទេសចាដែលយើងញ៉ាំធម្មតាខ្ញុំក៏ញ៉ាំសាច់ដែរអញ្ចឹងយើងនឹងចេញជាត្រូវតែចេញជាផលិតផលម្សៅស៊ុបមួយទៀតដែលយើងហៅម្សៅស៊ុបមាន់ជាផលិតផលទី1សម្រាប់ផលិតផលថ្មីគឺយើងត្រូវតែទី1គឺយើងគិតទៅលើរូបមន្តអញ្ចឹងបើយើងនិយាយភាសាសួរស្ដាប់ការសិក្សាទៅលើរូបមន្តផលិតផលមួយជួនកាលប្រើពេលរាប់ខែទៅដល់10ឆ្នាំចាអញ្ចឹងអ្នកខ្លះគាត់តែតេស្តផលិតផលមួយហ្នឹងគាត់ប្រើពេលកន្លះជីវិតចាតែមកតែតេស្តបានរូបមន្តដែលគាត់ពេញចិត្តបន្តទីហើយយើងនិយាយថាយើងមានបទពិសោធន៍ខាងហ្នឹងហើយចាដូចគ្រឿងលួងយើងមានម្សៅស៊ុបហើយយើងមានគ្រឿងផ្សេងៗអញ្ចឹងយើងមានបទពិសោធន៍ខាងហ្នឹងហើយយើងអាចបង្កើតរូបមន្តមួយបានលឿនចាពុកហ្មងចាដើម្បីវាមានរសជាតិឆ្ងាញ់ហើយមាន nutrition ល្អនៅក្នុងហ្នឹងទី2នៅពេលដែលយើងបានរូបមន្តហើយយើងត្រូវតែតេស្តចាអញ្ចឹងអានេះអាចនិយាយថាយើងបានរូបមន្តទី1ទី2ទី3យើងត្រូវតែតេស្តអញ្ចឹងដូចនៅក្នុងដូចកំប៉ុងនេះអញ្ចឹងចាកំប៉ុងនេះគឺជាកំប៉ុងផលិតផលតេស្តរបស់យើងចាអញ្ចឹងតម្រុំតបានចេញហ្នឹងយើងតេស្តទី1ហ្នឹងគឺសំដៅទៅលើ sensory test ចាអញ្ចឹងពាក្យថា sensory test ហ្នឹងមានន័យថាទាំងការមើលឃើញទាំងរូបរាងរបស់វាមិនដែរពណ៌របស់វាមិនដែរទាំងលើក្លិនចាទាំងលើរសជាតិទាំងលើភាពរលាយនៃម្សៅស៊ុបហ្នឹងនៅក្នុងទឹកស៊ុបហើយនឹងដាក់ក្នុងទឹកស៊ុបទៅវាល្អអត់អីអត់ចាអញ្ចឹង sensory test គឺយើងធ្វើលើកទី1ក្រៅពីហ្នឹងអ្វីដែលយើងត្រូវតែធ្វើគឺដាក់ចូលក្នុង labo ដើម្បីតេស្តពីអាហារូបត្ថម្ភចា nutrition facts ដែលយើងត្រូវការសម្រាប់ទាំងក្នុងស្រុកនិងការនាំចេញអញ្ចឹងយើងត្រូវដឹងថានៅពេលដែលយើងដាក់តេស្តទៅក្នុង labo សម្រាប់ nutrition facts ចំណាយពេលយ៉ាងហោចណាស់2អាទិត្យចាខ្ញុំធ្វើម្ដងយូរជាង2អាទិត្យទៀតដោយសារតេស្តនៅស្រុកក្រៅទី3ចាតេស្តទី3គឺយើងតេស្តទៅលើ microbiology ដែលយើងតេស្តទៅលើមេរោគនិងផ្សិតដើម្បីប្រកាសថាផលិតផលរបស់យើងអត់ប៉ះពាល់សុខភាពទេអត់មានមេរោគអត់មានពពួកផ្សិតដែលញ៉ាំទៅប៉ះពាល់សុខភាពអញ្ចឹងតេស្ត microbiology ហ្នឹងក៏ចំណាយពេលយ៉ាងហោចណាស់ក៏មួយខែដែរខ្ញុំធ្លាប់តេស្តចាហ្នឹងក៏ពួកខ្ញុំតេស្តទៅទាំងក្នុងស្រុកផងក្រៅស្រុកផងចាធ្លាប់តេស្តទាំងពីរអញ្ចឹងយើងឃើញថាផលិតការតេស្តហ្នឹងចំណាយពេលរាប់ខែទី3អ្វីដែលយើងត្រូវការសម្រាប់ផលិតផលថ្មីគឺម៉ាស៊ីនអញ្ចឹងសម្រាប់ការសិក្សាម៉ាស៊ីនហ្នឹងដំបូងយើងត្រូវដឹងថាតើយើងគួរយកប្រភេទម៉ាស៊ីនអីមកប្រើចាំពីផលិតផលថ្មីយើងអាចប្រើម៉ាស៊ីនចាស់របស់យើងបានទេអញ្ចឹងគាត់តែចំណាយពេលសិក្សាលើម៉ាស៊ីនហ្នឹងក៏ចំណាយពេលមិនតិចដែរដល់ពេលដែលយើងដឹងថាយើងចង់កំងម៉ាស៊ីនអីហើយយើងត្រូវទៅរក supplier ហើយនឹងដាក់កំងទៀតចាហើយទូទៅការកំងម៉ាស៊ីនគឺគេធ្វើថ្មីឲ្យយើងចាម៉ាស៊ីនមានក្នុង stock ទេទៅមិននៅស្រុកក្រៅទៅដល់គឺគេកំណត់ធ្វើទៅតាម spec ដែលយើងចង់បានចំណាយពេលយ៉ាងហោចណាស់2ខែទៀតចាហើយតែមកតែគេដឹងម្ដងខ្មែរតាមពិតទៅនៅពេលដែលយើងមានម៉ាស៊ីនហើយបើយើងអាចធ្វើជា sample មួយដែលយើងហៅថាជា sample ត្រឹមត្រូវចុងក្រោយទៅដាក់ចូល labo test សម្រាប់ microbiology និង nutrition facts ហ្នឹងបានអញ្ចឹងហើយរឿងហ្នឹងដូចមានមាន់6មាន់អញ្ចឹងគឺអាចបញ្ញាប់បាននេះត្រូវការចាយពេលចាអញ្ចឹង1 2 3 4 5ចា1 2 3 4ចាចំណុចទី4ទាក់ទងនឹងសបក workshop អញ្ចឹងសបក workshop ទី1យើងត្រូវការពេលដើម្បី design និងទី2ត្រូវការពេលដើម្បីបោះចាឬក៏ផលិតវាចេញមកអញ្ចឹងដើម្បីបោះសបកកញ្ចប់បាន60,000 60សបកហ្នឹងក៏ចំណាយពេល1ខែកន្លះទៅ2ខែដែរចានៅចំណុចទី5បើសិនបើយើងមិនទាន់មានរោងចក្រពីមុនមកឬក៏មិនទាន់មានសិប្បកម្មសហគ្រាសទេយើងត្រូវសាងសង់ទៀតចាចំណាយពេល60ខែ60ឆ្នាំទៀតដើម្បីបានជាហេដ្ឋារចនាសម្ព័ន្ធដើម្បីផលិតផលយើងបានអញ្ចឹងបើយើងគាត់តែគិតទូទៅចង់ចេញផលិតផលថ្មីគឺចំណាយពេល1ឆ្នាំទៅ2ឆ្នាំចាហើយហ្នឹងគឺជាអ្វីដែលគ្រឿងលក់បានឆ្លងកាត់ហើយធ្វើឲ្យសម្រាប់ផលិតផលពីមុនរបស់យើងកាលនោះយើងចំណាយពេល1ឆ្នាំកន្លះចាចង់ចូល2ឆ្នាំមិនអាចចេញបានហើយយើងតេស្តទាំងអស់មុននឹងចេញផលិតផលនៅលើទីផ្សារចាចំបកមកវិញសម្រាប់ផលិតផលម្សៅស៊ុបរបស់យើងសង្ឃឹមថាអត់យូរចឹងទេចាយើងនឹងចេញបានលឿនជាងនេះដោយសារតែយើងមាន facility ហើយយើងមានទីតាំងហើយប៉ុន្តែតែទីតាំងយើងឥឡូវហ្នឹងកំពុងតែសង់ថ្មីទៀតកំពុងតែនិយាយហ្នឹងគឺទីតាំងថ្មីហ្នឹងកំពុងតែត្រូវបានរៀបចំសាងសង់ថ្មីឡើង 100% ចាគឺនៅលើដីទំនេរហ្មងដើម្បីរីកសមត្ថភាពផលិតរបស់យើងហើយនឹងយកស្តង់ដារថ្មីបានអញ្ចឹងយើងសង្ឃឹមថាផលិតផលហ្នឹងអត់ចាំបាច់តែបងប្អូនចាំដល់1ឆ្នាំ2ឆ្នាំទេគឺលឿនជាងហ្នឹងប៉ុន្តែក៏មិនលឿនពេកដែរចាដើម្បីប្រកាសថានៅពេលដែលផលិតផលចេញនៅលើទីផ្សារគឺទាំងគុណភាពទាំងតម្លៃទាំងរសជាតិគ្រប់សពបែបយ៉ាងគឺបងប្អូនទទួលយកបានហើយយើងអាចដើរនៅលើទីផ្សាររយៈពេលយូរហើយអាចខ្លាយទៅជាផលិតផលជាតិមួយដែលបងប្អូនយើងគាត់ប្រើប្រាស់ឲ្យមានមោទនភាពចាអញ្ចឹងចាសម្រាប់ថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងចាសង្ឃឹមថាបងប្អូននឹងរងចាំផលិតផលម្សៅស៊ុបមាន់របស់គ្រឿងលួងចេញមកហើយអាចសាកល្បងប្រើប្រាស់ហើយនឹងគ្រប់គ្រងពួកយើងចាសូមអរគុណ